បាទសួស្តីបងប្អូននៅក្នុងវីដេអូមួយនេះបាទខ្ញុំសូមបង្ហាញពីរបៀបដាក់សំឡេងសើចឬក៏សំឡេង sound effect ផ្សេងនៅក្នុងកម្មវិធី CapCut បាទអញ្ចឹងបងប្អូនអាចដាក់សំឡេងសើចឬក៏ effect ហ្នឹងគឺមានពីររបៀបទី1គឺបងប្អូនដាក់នៅក្នុងកម្មវិធីហ្នឹងតែម្ដងហើយទី2អាចយកសំឡេងខាងពីក្រៅបាទពីកុំព្យូទ័រយើងឬក៏ទូរស័ព្ទដៃយើងដាក់បញ្ចូលនៅក្នុងកម្មវិធី CapCut ហ្នឹងតែម្ដងបាទអញ្ចឹងដើម្បីកុំឲ្យខាត់ពេកតោះបងប្អូនទៅមើលទាំងអស់គ្នាបាទអញ្ចឹងជាដំបូងយើងចូលកម្មវិធី CapCut ហ្នឹងណាបាទខ្ញុំអត់ដឹងកម្មវិធីនៅណាទេឥឡូវខ្ញុំចូល like search តែម្ដងទៅបាទហើយរបៀបធ្វើដាក់និចសំឡេងសោចហ្នឹងទៅក្នុង CapCut ទាំងទូរស័ព្ទដៃកុំព្យូទ័រគឺធ្វើដូចតែគ្នាទេគ្រាន់តែកុំព្យូទ័រវាស្រួលធ្វើជាងទូរស័ព្ទដៃបងប្អូនណាឥឡូវខ្ញុំសូមបង្ហាញក្នុងទូរស័ព្ទដៃតែម្ដងទៅបាទចូល CapCut ហ្នឹងបាទបន្ទាប់មកខ្ញុំយក new project បាទខ្ញុំទៅរើសវីដេអូណាមួយបាទឥឡូវខ្ញុំសូម select វីដេអូបាទនេះខ្ញុំយកវីដេអូនេះបាទអញ្ចឹងយើងបាទអញ្ចឹងយើងកំណត់សំឡេងសោចកន្លែងហ្នឹងមកហើយយើងយក audio នេះបងប្អូនណាយក audio ហើយបងប្អូនយកនេះ effect បាទ effect នេះបាទយក effect ហើយយើងយក lash នេះ lash បាទឥឡូវខ្ញុំ play ចាំមើលសំឡេងសោចច្រើនហ្នឹងនេះបាទច្រើនទេបងច្រើនសំឡេងសោចអញ្ចឹងបងប្អូនពេញចិត្តសំឡេងសោចណាបងប្អូន select យកតាមហ្នឹងណាអញ្ចឹងខ្ញុំសុំយកនេះយកនេះចុះអត់លើហ្នឹងចុចមកបាទនេះសំឡេងសោចបាទសោចនេះរៀងកន្លែងនេះអត់សោចទេយើងដាក់តែកន្លែងសោចទៅបានហើយឥឡូវចាំមើលខ្ញុំ play នេះទៅពងនេះចាប់ទាញឲ្យខ្លីតិចបាទចាំមើលខ្ញុំ play នេះទៅពងនេះហើយឈរបាទមិនដែរបងប្អូនអាហ្នឹងគឺយើងដាក់នៅក្នុងកម្មវិធី CapCut ប៉ុន្តែយើងដាក់សំឡេងសោតនៅយកពីខាងក្រៅមកយើងនេះយើងបាទយើងចុច sound នេះចុចកន្លែង sound នេះបងប្អូននេះចូលឡើង sound នេះបាទ sound ហ្នឹងហើយបងប្អូនយកពាក្យនេះ folder នេះ folder ហ្នឹងបងប្អូនយក from file បាទ from file មកណាយើង import ពីក្នុង device ទូរស័ព្ទយើងហ្នឹងឬក៏ from library បាទក្នុង photo ហ្នឹងបាទតែអត់មាន library អត់មានទេបាទអញ្ចឹងយើងយក from file នេះពីទូរស័ព្ទយើងណាបាទឥឡូវខ្ញុំ import សំឡេងសោចនៅក្នុងទូរស័ព្ទដៃខ្ញុំបាទខ្ញុំទុកនៅក្នុង file manager ហ្នឹងបាទអញ្ចឹងនេះសំឡេងសោចបងប្អូនមានច្រើនណាបាទ last one last funny bell អញ្ចឹងខ្ញុំយក last one បាទយក last one នេះចុះបាទហើយក៏ដាក់នេះមួយទៀត2អញ្ចឹងទៅណាបាទbây giờខ្ញុំបាទ import មកនេះ last one អញ្ចឹងខ្ញុំ add ទៅបាទmình play បាទឃើញទេលេងយើងបាទដាក់កន្លែងហ្នឹងវាអត់សមទេដាក់កន្លែងចុចមកដាក់កន្លែងគាត់ដើរនេះបាទឥឡូវថតអញមួយណាថតឲ្យបាត់មើលស្អីខ្ញុំបាទអញ្ចឹងយើងដាក់ទៀតមកចំណុចវីដេអូណាដែលតាក់ទាញបាទហើយបាទយើងដាក់ឡើងមួយទៀតមកបាទគាត់នឹងខ្ញុំដាក់អត់ដំណងណាបងប្អូនហើយអញ្ចឹងយើងដាក់ sound ទៀតមកបាទហើយយកពាក្យ folder នេះមកហើយនេះសំឡេងសោចបាទយើងយក from file នេះបាទយើងយក last one នឹងមួយទៀតមកបាទដើម្បីខ្ញុំ play no
bà chẳng video nắng miền tập phần nắng đặc biệt đã sầm đánh sau phai thì có sầm đánh sau thì nó mà họ đã bà nè bà chẳng một ôn đã miền channel YouTube xôm chui chật like and subscribe những bài gần đăng phóng làm bài từ tụ bàn video mấy anh to tiệt bạn xôm ốc cuốn hay xôm trong được liền